រសានៃអ្នកសពពុទ្ធាសពធម្មាសពសង្ឃានុយោវេនសទាសថៃភវន្តទេ ក៏សូមចម្រើនព្រះអង្គយោ បាទ អញ្ជើញចាប់វគ្គចាប់ផលកសលទៅណា បើតិចក្តីច្រើនក្តី ទៅតាមកម្លាំងសទ្ធាជ្រះថ្លា ដើម្បីចំនិស័យទៅនឹងពុទ្ធសាសនា បាទ អញ្ជើញចាប់វគ្គចាប់ផលកសលទៅណា បាទ នៅក្នុងគ្រួសារវត្តកោះប្រាក់ណា បាទ បាទ គូសាគុណលោកអ្នកស្រីជ្រះថ្លាចូលរួមចាប់វគ្គផលកសលទីវត្តចុះសេនាវត្តស្រោ ហើយវត្តកណ្ដោកាល សូមពុកសូមពុទ្ធប្រណត្រៃទីប្រាវត្តខែសាទីចាំបីទីតាឆ្នាំចាប់ទីប្រាឆ្នាំ3 សូមឲ្យយើងប្រោះប្រសិទ្ធិពលជ័យស្រីពលអរលោកអ្នកបានក្តីសុខស្រីបានឆ្នាំអស់រកភាពនេះបាន សូមឲ្យសុខសុខ សូមឲ្យចម្រើនចម្រើនចម្រើន សូមអនុមោទនា តាមទេវតាខសាទាំងបីសុខទាំងមកនេះ បាទ រក្សាញាតិញោមប្រុសស្រីទាំងអស់ បានមកបំពេញបានបំពេញកសលនៅក្នុងណាបុណ្យបញ្ចប់ខណ្ឌសីមាវត្តសមោធំ ហើយវត្តសមោកែនេះ នឹងបានចូលរួមចុះវិស័យនៅក្នុងទិសនិរតីវត្តទីមង្គលនេះ សូមឲ្យមានដេញជ្រះជោគជ័យ មានស្រីសួស្តី ទៅណាមកណាមានទៅមានទំនាស់ ដើម្បីអាខានឡើយ ក៏សុខសម្បានទាំងអស់គ្នា ជាពុទ្ធបរិស័ទទាំងអស់ លោកដល់យ៉ាងកកទៅណា បាទ ក៏ប្រពេចអ្នកពុទ្ធកស បាទ នៅក្នុងទេ តាសូមប្រសិទ្ធិពរជ័យសិរីមង្គល ប្រកេតប្រកាសនាជាម្ចាស់បងគ្រូម្ចាស់អការ នៅក្នុងទីអារាមដ្ឋាននៃវត្តសម្រង វត្តសម្រងការមានកណាចាស់ថេរានុថេរៈ ប្រសពគ្រប់ព្រះអង្គ ញាតិញោមសាធុសពរៈប្រុសស្រីទាំងឡាយ ឯកឧត្តមលោកទាវ អង្គលោកអ្នកឯកតានៅណាពុទ្ធសាសនា បានចាក់តាំងនៅក្នុងបានចាប់កាត់យកទៅកសល លោកតាយើងចាំមានដល់ក្នុងទីវត្តបច្ចុប្បន្នណា សម្រាប់កន្លែងហ្នឹង សូមសពដល់សេចក្តីសុខចម្រើន សូមទីវតាទឹកថែរក្សាទីអ្នក8ទឹកបូកនេះ អ្នកសត្វទីបីបច្ចុប្បន្នយកបន្តសាទីវតាទឹកថែរក្សាទាំងអ្នកបីចាក់ជាយូរឯទីវតាទឹកថែរក្សាក្នុងទីទឹកដីនៃវត្តសម្រាប់គុំបញ្ជូនសាបីបងប្រាបីមហាបារមី ហើយទីប្រជុំរបស់លោកអ្នក សូមអធិស្ឋានពីព្រះយៈព្រះយៈពេញពុទ្ធក្នុងថ្ងៃតប្រដល់ផងពីព្រះស្រីគឺម្ចាស់ចាំណា សូមឲ្យលោកអ្នក